ចាជាថ្មីម្ដងទៀតចង់ជំរាបសួរកណ្ណនពាក់ព័ន្ធទៅនឹងដំណើរការទូតរបស់មន្ទីរពេទ្យបេះដូងជប៉ុនឧដុង្គដែលស្ថិតនៅក្នុងខេត្តកណ្ដាលហ្នឹងមានការដំណើរការជាទូតប្រព្រឹត្តយ៉ាងដូចម្ដេចដែររយៈពេលកន្លងមកបាទជាការប៉ុណ្ណានៅពេលដែលយើងប្រៀបធៀបទៅនឹងតិការនៃការចាប់ផ្ដើមរបស់មន្ទីរពេទ្យជប៉ុនគឺយើងទទួលបានភាពជោគជ័យច្រើនព្រោះដំបូងឡើយយើងគ្រាន់តែចាប់ផ្ដើមសកម្មភាពជាលក្ខណៈសុខភាពចល័តយើងផ្ដើមជា clinic ចល័តតាមសង្គមហើយបន្តមកយើងយកទៅ3ឆ្នាំកន្លងចុងក្រោយគឺយើងមានអាគារទទួលខ្លួនតាមរយៈអាគារទទួលខ្លួននេះគឺយើងឃើញថាចំនួននៃអ្នកជំងឺបានមកជាបាននៅមន្ទីរពេទ្យជប៉ុនច្រើនទាំងក្មេងទាំងចាស់ពាក់ព័ន្ធទៅនឹងចំនួនអ្នកជំងឺតើមានតួលេខជាក់លាក់បញ្ជាក់ទេថាមកទល់ពេលនេះរយៈពេលជាង3ឆ្នាំចាប់ពីមន្ទីរពេទ្យបេះដូងជប៉ុនមានអាគារដោយខ្លួនឯងនឹងទទួលនៅការព្យាបាលអ្នកជំងឺប៉ុន្មានអ្នកយើងគិតតាមស្ថានភាពជាក់ស្ដែងនៃការចាប់ផ្ដើមមកដល់ពេលនេះគឺយើងមានអ្នកជំងឺប្រមាណជាង 20,000 នាក់ហើយដែលមកព្យាបាលនៅក្នុងមន្ទីរពេទ្យបេះដូងជប៉ុនហើយទៅនេះសម្រាប់អ្នកជំងឺដែលទទួលបានការព្យាបាលនេះគឺយើងទទួលបានការព្យាបាលជំងឺដែលកាត់ជំងឺហាក់ដូចគឺប្រមាណជាង 1,000 នាក់ប្រភេទជំងឺមហារីកដែលទទួលនៅការព្យាបាលប្រមាណជាជាង 1,000 នាក់ហ្នឹងជាប្រភេទជំងឺមហារីកអ្វីដែរយើងទទួលការព្យាបាលនឹងកាត់ជំងឺមហារីកទូទៅជាពិសេសកុមារដែលគាត់មានបញ្ហាជំងឺមហារីកក្រពះហើយនឹងគាត់មានជំងឺមហារីកដំប្រកកជាដើមគាត់មានប្រកកដែលយើងជាទូទៅនៅក្នុងប្រទេសកម្ពុជាការរបស់ប្រកកនៅតាមប្រជាគឺមួយក្មេងទីគឺយើងទទួលការព្យាបាលហើយការព្យាបាលនោះគឺជាច្រើនគឺយើងមានប្រសិទ្ធភាពរបស់ក្នុងចំណោមអ្នកជំងឺជាង 20,000 អ្នកដែលខាងកណ្ដាលបានលើកឡើងហ្នឹងភាគច្រើនគាត់មកទទួលការព្យាបាលជំងឺប្រភេទអ្វីក្នុងចំណោមអ្នកជំងឺទាំងអស់គឺភាគច្រើនអ្នកជំងឺដែលគាត់មានបញ្ហាបំពកបំកហើយអ្នកជំងឺដែលគាត់មានបញ្ហាទឹកឈាមកំពុងកអង្គមានបញ្ហាក្រពះហើយទៅនឹងក៏យើងទទួលបានការព្យាបាលនៅជំងឺកូម៉ាដែលគាត់មានបញ្ហាជំងឺទឹកឈាមហើយការជាសម្រាប់សម្រាប់កូនទន្ទឹមនឹងកណ្ណនបានលើកថាដំណើរការរបស់មន្ទីរពេទ្យប្រព្រឹត្តទៅអញ្ញាធិជោគជ័យមួយប៉ុន្តែទន្ទឹមនឹងតើមានជួបបញ្ហាលំបាកអ្វីដែរទេកន្លងមកនេះអ្វីដែលជាឧបសគ្គនៅពេលបច្ចុប្បន្នរបស់យើងគឺការព្យាបាលជំងឺមហារីកចំពោះអ្នកជំងឺដែលគាត់មានភាពយឺតយ៉ាវក្នុងការមកពិនិត្យព្យាបាលពីព្រោះនៅក្នុងប្រទេសកម្ពុជានៅពេលបច្ចុប្បន្នការទទួលបានព័ត៌មានស្ដីពីជំងឺមហារីកគឺមិនទូលំទូលាយម្ល៉េះហើយអ្នកជំងឺដែលគាត់មកព្យាបាលនៅទីបច្ចុប្បន្នប៉ុណ្ណឹងគឺចឹងគាត់មកយឺតតែគាត់មកយឺតអញ្ចឹងគាត់មានបញ្ហាជំងឺយូរហើយយើងបណ្ដាលឲ្យទីពេទ្យដែលគាត់មានជំងឺខាងជំងឺមហារីកហ្នឹងគាត់ពិបាកក្នុងការព្យាបាលពិបាកក្នុងការព្យាបាលជំងឺហ្នឹងអត់ជាសះស្បើយដល់ពីនោះនេះគឺជាផលវិបាកមួយរបស់ពេទ្យទទួលយើងជាមន្ទីរពេទ្យដែលមានជំងឺខាងមហារីកប៉ុន្តែដោយសារតែការដឹងយឺតយ៉ាវនៃជំងឺមហារីកហ្នឹងបណ្ដាលឲ្យទីពេទ្យរបស់យើងហ្នឹងលំបាកព្យាបាលហើយអ្វីដែលជាបញ្ហាមួយទៀតនៅពេលបច្ចុប្បន្នរបស់យើងហ្នឹងគឺការរៀបចំតាមពីគូតាការព្យាបាលការដំណើរព្យាបាលផ្សេងៗទាំងអស់របស់មន្ទីរពេទ្យគឺយើងបានជំនួយមកពីប្រទេសជប៉ុនហើយមានទីទីមានការចូលរួមពីបណ្ដាលអ្នកសប្បុរសជនទីទៀតដើម្បីធ្វើដំណើរឲ្យការព្យាបាលរបស់យើងហ្នឹងគឺកាន់តែមានប្រសិទ្ធភាពហើយនៅតែទទួលបានអ្នកជំងឺកាន់តែច្រើនឡើងច្រើនឡើងពីព្រោះនៅពេលបច្ចុប្បន្ននេះយើងឃើញថាអ្នកជំងឺច្រើនមកកាន់មន្ទីរពេទ្យនៅជប៉ុនដើម្បីទទួលបានការព្យាបាលរបស់ត្រឹមត្រូវទន្ទឹមនឹងកិច្ចខិតខំប្រឹងប្រែងរបស់
ក្រុមគ្រូពេទ្យក៏ដូចជាមន្ទីរពេទ្យបេះដូងជប៉ុនឧដុង្គទាំងមូលហ្នឹងថាតើមន្ទីរពេទ្យនឹងមានបានន័យថាគោលដៅឬក៏គោលមានគោលការណ៍កំណត់ការអនុវត្តបែបណាដើម្បីរក្សាស្ថិរភាពមន្ទីរពេទ្យបេះដូងជប៉ុនហ្នឹងឲ្យរក្សាបានយូរអង្វែងដើម្បីបម្រើសេវាសុខភាពជូនទៅកាន់ប្រជាពលរដ្ឋកម្ពុជាជាពិសេសគឺប្រជាពលរដ្ឋដែលលោកខ្វះខាតថវិកានៅក្នុងការព្យាបាលជំងឺអ្វីដែលជាផែនការយុទ្ធសាស្ត្រដើម្បីនិរន្តរភាពរបស់មន្ទីរពេទ្យបេះដូងជប៉ុនហ្នឹងគឺយើងបន្តបណ្ដាលគ្រូពេទ្យចំនួនថ្មីគឺថាគ្រូពេទ្យដែលមកថ្មីនេះគឺយើងមានកម្មវិធីកំណត់ដាក់គាត់ប្រកបដោយគុណភាពនិងមានស្តង់ដារនៃសេវាកម្មរបស់ជប៉ុនការជប៉ុនរបស់ជប៉ុនហើយទន្ទឹមនឹងទីសោតគឺយើងមានអ្នកដឹកនាំរបស់ទលានុប្រតិភពទលានុប្រតិការអសតការីឬក៏ឈ្មោះហ្នឹងទទួលបានការបំពេញត្រឹមត្រូវតាមបទផានស្តង់ដារដែលមានគុណភាពមួយដែលយើងជប៉ុនបានកំពុងកំណត់ដែលទីពេលបានកំណត់ជាគោលការណ៍ហើយបន្ទាប់ហ្នឹងគឺយើងបន្តបណ្ដាលការវះកាត់កុមារដែលមានជំងឺមហារីកហ្នឹងប្រកបដោយគុណភាពដែលយើងមានគ្រូពេទ្យជំនាញមកពីគូដែលជាជនជាតិជប៉ុនហើយគាត់មកបន្តបណ្ដាលនឹងស្គាល់កំណត់ផែនការមួយថាគ្រូពេទ្យមកថ្មីទាំងអស់ដែលចង់ធ្វើការនៅទីពេទ្យដែលនៅជប៉ុនត្រូវតែមានជំនាញច្បាស់លាស់ផ្នែកវះកាត់ជំងឺមហារីកពាក់ព័ន្ធទៅនឹងការបង្កើនគុណភាពនៃសេវាកម្មនៅក្នុងការទទួលព្យាបាលអ្នកជំងឺដែលអត់គិតថ្លៃទន្ទឹមនឹងតើមានគោលការណ៍ដាក់សម្រាប់ផែនការថវិកាដើម្បីរក្សាលំនឹងថវិកានៅក្នុងការទ្រទ្រង់មន្ទីរពេទ្យនឹងឲ្យដំណើរការទៅមុខយូរអង្វែងដែរទេបាទជាការប៉ុណ្ណឹងដើម្បីឲ្យមន្ទីរពេទ្យដំណើរការបានយូរអង្វែងគឺយើងត្រូវការការជួយចាប់ផែនការកម្មការរបស់ជាក់លាក់ហើយនៅពេលកន្លងមកនេះគឺកិច្ចការថវិការបស់ទីច្រើននោះគឺមកពីខាងប្រទេសជប៉ុនតាមរយៈស្ថាបនិកប្រកបជាជនជាតិជប៉ុនហ្នឹងក៏មានការលះបង់ហើយទៅនោះគឺយើងធ្វើការរៀបភាសាការជាជនជប៉ុននៅរដ្ឋាភិបាលខ្លួនហើយទៅនោះក៏មានក្រុមឯកជនមួយចំនួនហើយនៅមូលនិធិមួយចំនួនគឺគាត់បានចូលរួមចំណែកក្នុងការផ្តល់ជាកិច្ចការថវិកាសម្រាប់ទីពេទ្យដែលជប៉ុនដែរហើយអ្វីដែលយើងកំពុងតែសម្លឹងនឹងគិតមួយទៀតនោះគឺការផ្ដល់នឹងការធ្វើការរៀងទីពីប្រជាជននៅក្នុងតំបន់មានន័យថាប្រជាជននៅក្នុងសកលប្រទេសកម្ពុជានៅក្នុងប្រទេសកម្ពុជាតាមរយៈប្រជាជនឬក៏តាមរយៈមន្ទីរតាមរយៈក្រុមហ៊ុនឯកជនជាដើមគឺអាចចូលរួមចំណែកក្នុងការបរិច្ចាគបច្ចេកទេសវិការជាមួយនឹងជំនួយរបស់ជប៉ុនដែលគាត់មានការគិតនឹងមានការស្រឡាញ់ចំពោះអ្នកជំងឺដូចយើងដែរហើយទីនេះក៏យើងផ្ដល់នូវព័ត៌មានទូទៅសម្រាប់ប្រជាជននៅជុំវិញពិភពលោកដែលក៏ចង់ចូលរួមចំណែកបរិច្ចាគនឹងព្យាបាលប្រជាពលរដ្ឋប្រទេសជាតិកម្ពុជាដែលក៏មានជំងឺផ្សេងផ្សេងជាពិសេសគឺជំងឺហារីកាដែរបាទអរគុណខ្ញុំត្រឡប់ទៅនិយាយពាក់ព័ន្ធទៅនឹងតួលេខអ្នកជំងឺដែលគាត់មកទទួលការព្យាបាលវិញដោយកំណត់បានលើកឡើងថាមកទល់ពេលឥឡូវហ្នឹងចាប់តាំងពីមន្ទីរពេទ្យបេះដូងជប៉ុនបើកដំណើរការដោយមានអគារដោយខ្លួនឯងហ្នឹងគឺមានអ្នកជំងឺជាង 20,000 នាក់អញ្ចឹងបើយើងប្រៀបធៀបបច្ចុប្បន្ននិងរយៈពេលកន្លងមកថាតើចំនួនអ្នកជំងឺនេះមានការកើនឡើងខុសប្លែកគ្នាកម្រិតណាហើយជាក់ស្ដែងហ្នឹងគឺក្នុងមួយថ្ងៃមួយថ្ងៃគឺយើងទទួលអ្នកជំងឺគឺច្រើនមែនទេក្នុងមួយខែគឺចន្លោះពី1,000ទៅ1,300នាក់ហើយសម្រាប់កុមារនោះគឺមានចំនួនប្រមាណសម្រាប់កុមារនោះគឺអត្រានៃការកើនឡើងរបស់កុមារនោះក៏មានការកើនឡើងដែរគឺប្រមាណជា200នាក់ក្នុងមួយខែ
ការកើនឡើងវាអាចមានមូលហេតុមួយចំនួនកើនឡើងអាចដោយសារតែមានអ្នកជំងឺឈឺកាន់តែច្រើនពីមួយថ្ងៃទៅមួយថ្ងៃនិងកើនឡើងដោយសារតែមានការទៅស្គាល់មន្ទីរពេទ្យបេះដូងជប៉ុននឹងច្រើននិងអាចដោយសារតែមន្ទីរពេទ្យបេះដូងជប៉ុនទទួលការព្យាបាលដោយមិនគិតថ្លៃនិងមួយទៀតគឺដោយសារតែគុណភាពនៃការព្យាបាលមានប្រសិទ្ធភាពច្រើនអញ្ចឹងក្នុងចំណោមមូលហេតុឬក៏កត្តាទាំងអស់ហ្នឹងមួយណាដែលស្ថិតនៅក្នុងលក្ខខណ្ឌមួយដែលមានអ្នកជំងឺចូលមកព្យាបាលកើនឡើងកាន់តែច្រើនបាទបន្ទាប់មានកត្តាជាច្រើនដែលបានលើកឡើងអញ្ចឹងប៉ុន្តែយើងសង្កេតឃើញថាក្នុងចំណោមកត្តាទាំងអស់នេះគឺជាច្រើនអ្នកជំងឺដែលគាត់មកព្យាបាលនៅមន្ទីរពេទ្យជប៉ុនគាត់យកព័ត៌មាននៃការព្យាបាលឬក៏ជំងឺការព្យាបាលរបស់យើងទៅប្រាប់ទៅដល់ប្រជាជននៅតាមភូមិខ្ញុំគុំថាយើងនឹងមានការព្យាបាលដែលយកចិត្តទុកដាក់ល្អមានអនាម័យនិងមានស្តង់ដារគុណភាពទៅទៅវាក៏ជាហេតុមួយបណ្ដាលឲ្យមានការកើនឡើងនៃជំងឺហើយទៅនឹងក៏យើងព្យាយាមផ្សព្វផ្សាយព័ត៌មានដល់សហគមន៍ជាមួយនឹងបណ្ដាលព័ត៌មានផ្សេងៗទៀតដើម្បីផ្ដល់ព័ត៌មានទៅកាន់ប្រជាជននៅក្នុងប្រទេសកម្ពុជាថាមកទីបច្ចុប្បន្នជប៉ុនគឺយើងទទួលព្យាបាលជំងឺដែលគិតថ្លៃនិងប្រកបដោយគុណភាពនេះក៏ជាហេតុផលមួយក្នុងចំណោមហេតុផលដទៃផ្សេងទៀតដែលបណ្ដាលឲ្យអ្នកជំងឺមានការកើនឡើងនិងមកទទួលសេវាកម្មការព្យាបាលនៅក្នុងប្រទេសទីបច្ចុប្បន្នជប៉ុនចាជាសំណួរចុងក្រោយមន្ទីរពេទ្យបេះដូងជប៉ុនក្រុងនឹងពង្រីកទីតាំងឬក៏បំបែកឲ្យមានច្រើនសាខានៅតាមតំបន់ដាច់ស្រយាលផ្សេងផ្សេងទៀតនៅក្នុងប្រទេសកម្ពុជាដែរទេព្រោះបច្ចុប្បន្ននេះគឺទីតាំងមន្ទីរពេទ្យស្ថិតនៅអាចនិយាយថាបើនិយាយពីយើងយកទីក្រុងភ្នំពេញជាចំណុចរួមមួយគឺឆ្ងាយពីទីក្រុងភ្នំពេញក៏ដូចជាកាន់តែឆ្ងាយពីប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តជាប់ជាយដែនកម្ពុជាផ្សេងផ្សេងដូចជានៅព្រះវិហារនៅអីជាដើមនឹងបាទតាមពិតយើងបង្កើតក្រុមសមាជិកជាច្រើនក្នុងការបង្កើតនេះទីក្រុងថ្មីទីក្រុងជប៉ុនថ្មីយើងក៏ទៅតាមពីអនាគតវាសង្ឃឹមថាយើងអាចមានលទ្ធភាពពង្រឹងសកម្មភាពនៅទីក្រុងភ្នំពេញហើយយើងមិនត្រឹមតែទទួលការព្យាបាលការបង្កើតវិជ្ជាជំនាញផ្នែកទៅក្នុងទីប៉ុន្តែយើងបើកទូលាយសម្រាប់វិជ្ជាជំនាញនៅប្រទេសឡាវឬក៏នៅប្រទេសនៅមីយ៉ាន់ម៉ាដែលគាត់ខ្វះខាតទៅចាប់បរិការឬក៏ពលមានលើគ្រប់គ្រាន់សម្រាប់ព្យាបាលគឺគាត់អាចទទួលព្យាបាលតែខ្លាំងនៅក្នុងគុណភាពហើយតាមនឹងទីសតក៏យើងរំពឹងទៅក្នុងការបើកនៅជំនួយរបស់បណ្ដាទូពេទ្យហើយទូពេទ្យអសតការីព្រឹត្តិការណ៍ព្រឹត្តិការណ៍ហើយនឹងឈ្មោះហើយបានកាន់តែច្រើនដែរដើម្បីធ្វើយ៉ាងណាស្រួលនិងបង្កើនគុណភាពនៃការព្យាបាលសម្រាប់អ្នកជំងឺទាំងអស់នោះប្រកបដោយប្រសិទ្ធភាពហើយនឹងទទួលបានការតែទាំតាមត្រឹមត្រូវតាមបែបវិទ្យាសាស្ត្រអរគុណច្រើនចា៎